បាទសួស្តីបងប្អូនសិស្សានុសិស្សថ្នាក់ទី11ទាំងអស់គ្នាបាទចាប់ថ្ងៃនេះវិលមកជួបជាមួយលោកគ្រូសាស្ត្រជាថ្មីនៅក្នុងមេរៀនទី1លទ្ធិវិទ្យាធិបតីណានៅក្នុងជំពូកទី3បាទអញ្ចឹងខ្លឹមសារនៅក្នុងមេរៀនរបស់យើងណាវត្ថុបំណងធំគឺទី1ឲ្យយើងបង្ហាញអំពីទម្រង់នៃការគ្រប់គ្រងនិងដឹកនាំរដ្ឋបាទតើការដឹកនាំគ្រប់គ្រងរដ្ឋហ្នឹងមានប្រមាណទម្រង់ហើយទម្រង់ទាំងអស់ហ្នឹងវាមានលក្ខណៈបែបណាខ្លះបាទទី2គឺឲ្យយើងពណ៌នាអំពីលក្ខណៈសំខាន់សំខាន់នៃលទ្ធិប្រជាធិបតេយ្យបាទអញ្ចឹងលក្ខណៈសំខាន់សំខាន់នៃលទ្ធិប្រជាធិបតេយ្យតើលទ្ធិប្រជាធិបតេយ្យហ្នឹងវាមានលក្ខណៈសំខាន់អីខ្លះបាទនិងទី3គឺឲ្យយើងចូលរួមក្នុងការកសាងសន្តិភាពសម្រាប់ពិភពលោកឬក៏សម្រាប់សង្គមជាតិរបស់យើងការមេរៀនរបស់យើងគឺទី1និយាយអំពីនិយមន័យនៃលទ្ធិប្រជាធិបតេយ្យទី2យើងនិយាយអំពីលក្ខណៈសំខាន់សំខាន់នៃលទ្ធិប្រជាធិបតេយ្យហើយនិងទី3គឺយើងនិយាយអំពីសារៈប្រយោជន៍នៃលទ្ធិប្រជាធិបតេយ្យបាទអញ្ចឹងនៅក្នុងមេរៀនទី1លទ្ធិប្រជាធិបតេយ្យនេះផងដែរគឺលោកគ្រូចែកចែងជា2ណា2ភាគបាទភាគ1ហើយនិងភាគ2បាទដោយសារតែមេរៀនយើងរៀងវែងបាទអញ្ចឹងយើងចែកចែងជា2ភាគណាភាគ1ហើយនិងភាគ2ចា៎ឥឡូវកុំអោយខាតពេលយើងចូលទៅក្នុងមេរៀនតែម្ដងណាខ្លឹមសារមេរៀនរបស់យើងទី1គឺនិយមន័យពាក្យថាលទ្ធិប្រជាធិបតេយ្យបាទតើលទ្ធិប្រជាធិបតេយ្យគឺជាអ្វីណាអញ្ចឹងលទ្ធិប្រជាធិបតេយ្យគឺបានមកពីពាក្យបុរាណក្រិចដែលគេហៅថា democracia ឬក៏ demos ណាមានន័យថាប្រជាឬក៏ប្រជាជនណារីឯពាក្យថា kratos មានន័យថាអធិបតេយ្យណាគឺជាអំណាចឬជាធំដែលត្រូវនឹងពាក្យអង់គ្លេសថា democracy បាទអញ្ចឹងសរុបមកយើងអាចកំណត់និយមន័យបានថាលទ្ធិប្រជាធិបតេយ្យគឺជាទម្រង់នៃការដឹកនាំប្រទេសដែលអំណាចទាំងអស់ជារបស់ប្រជាពលរដ្ឋណាបាទលទ្ធិប្រជាធិបតេយ្យគឺជាទម្រង់នៃការដឹកនាំប្រទេសដែលអំណាចទាំងអស់ជារបស់ពលរដ្ឋអញ្ចឹងសួរថាអំណាចជារបស់ប្រជាពលរដ្ឋនឹងមានន័យថាយ៉ាងម៉េចណាមានន័យថាប្រជាពលរដ្ឋគឺជាម្ចាស់ជោគវាសនារបស់ប្រទេសជាតិណាមេដឹកនាំគឺកើតចេញពីការបោះឆ្នោតជ្រើសរើសកើតចេញពីការសម្រេចចិត្តរបស់ប្រជាពលរដ្ឋដោយសេរីយុត្តិធម៌ហើយនឹងរក្សាការសម្ងាត់ប្រជាពលរដ្ឋមានសិទ្ធិជ្រើសរើសអ្នកណាម្នាក់បុគ្គលណាមួយឬក៏គណៈបកនយោបាយណាមួយឲ្យទៅធ្វើជាមេដឹកនាំតំណាងឲ្យពួកគាត់ដែលយើងតែងតែហៅថាតំណាងរាស្ត្រណាអញ្ចឹងគាត់បោះឆ្នោតឲ្យធ្វើជាតំណាងរាស្ត្រណាតំណាងពួកគាត់ប្រសិនបើអសមត្ថភាពឬក៏ដឹកនាំដោយមិនស្របទៅតាមរដ្ឋធម្មនុញ្ញឬក៏អត់មានគោលនយោបាយណាក្នុងការធ្វើឲ្យសង្គមមានការរីកចម្រើនប្រជាពលរដ្ឋមានសិទ្ធិក្នុងការធ្វើកោតកម្មទម្លាក់មេដឹកនាំនោះចេញបាទអញ្ចឹងហើយបានជាគេថាលទ្ធិប្រជាធិបតេយ្យគឺជាទម្រង់នៃការដឹកនាំដែលអំណាចទាំងអស់ជារបស់ប្រជាពលរដ្ឋនឹងឯងបាទជាងមុននឹងចូលទៅដល់ចំណុចទី2ដែលយើងនិយាយអំពីលក្ខណៈសំខាន់សំខាន់នៃលទ្ធិប្រជាធិបតេយ្យលោកគ្រូក៏ចង់បង្ហាញយើងឲ្យដឹងត្រួសត្រាសដែរទាក់ទងទៅនឹងទម្រង់នៃការដឹកនាំគ្រប់គ្រងរដ្ឋណាអញ្ចឹងនៅលើពិភពលោកយើងយើងឃើញថាធ្លាប់មានហើយក៏កំពុងមានណានៅក្នុងបណ្ដាប្រទេសមួយចំនួនដែលកំពុងអនុវត្តក្នុងទម្រង់នៃការដឹកនាំនីមួយៗរៀងៗខ្លួនផងដែរបាទដែលទម្រង់នៃការដឹកនាំរដ្ឋយើងឃើញមាន4ធំធំណាយើងឃើញមាន4ធំធំទម្រង់នៃការដឹកនាំរដ្ឋទី1គេហៅថាទម្រង់នៃការដឹកនាំតាមបែបរាជាធិបតេយ្យណាគឺព្រះមហាក្សត្រជាប្រមុខរដ្ឋជាអ្នកដឹកនាំរដ្ឋណាបាទជាការដឹកនាំតាមបែបរាជាធិបតេយ្យបាទទី2គឺទម្រង់នៃការដឹកនាំតាមបែបអភិជននាធិបតេយ្យណាទម្រង់នៃការដឹកនាំតាមបែបអភិជននាធិបតេយ្យមានន័យថាជាទម្រង់នៃការគ្រប់គ្រងរដ្ឋដែលជ្រើសរើសចេញពីក្រុមអភិជនមានតែពួកអភិជនដែលមានសិទ្ធិក្នុងការឈរឈ្មោះដើម្បីធ្វើជាមេដឹកនាំនៅក្នុងសង្គមនោះបាទទី3គេហៅថាទម្រង់នៃការដឹកនាំតាមបែបកុម្មុយនីសណាតាមបែបកុម្មុយនីសឬក៏យើងតែងតែនិយាយថាតាមបែបផ្ដាច់ការជាកុម្មុយនីសឬផ្ដាច់ការមានន័យថាជាទម្រង់នៃការដឹកនាំដែលអំណាចបិទជិតណាជាអំណាចនៅក្នុងដៃរបស់ក្រុមនៃអ្នកកាន់អំណាចឬក៏មេដឹកនាំកំពូលដោយមិនមានការបោះឆ្នោតគឺជាការផ្ទេរអំណាចពីចំនួនមួយទៅចំនួនមួយឬក៏ជាការផ្ទេរអំណាចពីឪពុកទៅកូនណាបាទនិយាយទៅគឺស្ថិតនៅក្នុងដំណរនៃពូជពង្សរបស់ពួកគាត់ណាអត់មានការបោះឆ្នោតជ្រើសរើសទេហើយ
ជាទម្រង់នៃការដឹកនាំមួយដែលប្រជាពលរដ្ឋមិនមានសិទ្ធិនិងសេរីភាពពេញលេញទេធ្វើអ្វីទៅតាមរដ្ឋអំណាចដែលគេអនុញ្ញាតឬក៏ផ្ដល់ឲ្យធ្វើណាទី4គេហៅថាទម្រង់នៃការដឹកនាំតាមបែបប្រជាធិបតេយ្យបាទណាការដឹកនាំតាមបែបប្រជាធិបតេយ្យនេះវាចូលមកនៅក្នុងន័យរបស់យើងឯងណាតាមបែបប្រជាធិបតេយ្យដែលទម្រង់នៃការដឹកនាំតាមបែបប្រជាធិបតេយ្យឬលទ្ធិប្រជាធិបតេយ្យនេះវាមាន4ធំធំ4តូចតូចនៅក្នុងនឹងទៀតណាបាទមាន4ទម្រង់នៃការដឹកនាំនៅក្នុងនឹងទៀតគឺទី1គេហៅថាទម្រង់នៃការដឹកនាំរដ្ឋតាមបែបសភានិយមណាតាមបែបសភានិយមណាអញ្ចឹងទម្រង់នៃការដឹកនាំតាមបែបសភានិយមយើងឃើញមានដូចជានៅក្នុងប្រទេសអង់គ្លេសឬក៏នៅអូស្ត្រាលីជាដើមបាទដែលគេយករដ្ឋសភាហ្នឹងគឺជាធំណាក្នុងការសម្រេចកិច្ចការងារផ្សេងៗទី2គឺទម្រង់នៃការដឹកនាំតាមបែបប្រធានាធិបតីនិយមណាបាទជាទម្រង់នៃការដឹកនាំតាមបែបប្រធានាធិបតីនិយមយើងឃើញមានដូចជានៅសហរដ្ឋអាមេរិកបាទប្រធានាធិបតីគឺតំណាងឲ្យព្រះមហាក្សត្រណាមានន័យថានៅក្នុងទម្រង់នៃការដឹកនាំហ្នឹងគឺអត់មានស្ដេចទេមានតែប្រធានាធិបតីដែលតំណាងឲ្យសង្គមតំណាងឲ្យជាតិទាំងមូលតែម្ដងណាមានសិទ្ធិក្នុងការសម្រេចលើកិច្ចការងារផ្សេងៗណាការងារអំពូលរបស់ជាតិទី3គេហៅថាទម្រង់នៃការដឹកនាំរដ្ឋតាមបែបចម្រុះបាទតាមបែបចម្រុះមានន័យថាពាក់កណ្ដាលសភាពាក់កណ្ដាលប្រធានាធិបតីណាពាក់កណ្ដាលសភាពាក់កណ្ដាលប្រធានាធិបតីបាទគឺយើងឃើញដូចជានៅប្រទេសបារាំងជប៉ុនឬក៏ឥណ្ឌូនេស៊ីជាដើមបាទដែលគាត់កំពុងតែអនុវត្តក្នុងការដឹកនាំតាមបែបចម្រុះនេះឯងមានន័យថាបោះឆ្នោត2លើកជ្រើសរើសប្រធានាធិបតីមួយលើកហើយនឹងជ្រើសរើសសភាតំណាងរាស្ត្រនឹងមួយលើកណាបាទហើយនឹងទី4គឺគេហៅថាទម្រង់នៃការដឹកនាំរដ្ឋតាមបែបរាជានិយមដូចជានៅប្រទេសថៃកម្ពុជាយើងណាគឺដឹកទម្រង់នៃការដឹកនាំតាមបែបរាជានិយមបាទណាបាទន័យថាព្រះមហាក្សត្រគឺសោយរាជតែអត់កាន់អំណាចទេអញ្ចឹងអំណាចនោះណាអំណាចគឺនៅលើនាយករដ្ឋមន្ត្រីណាអំណាចនៅលើនាយករដ្ឋមន្ត្រីបាទតោះឥឡូវយើងចូលទៅចំណុចទី2ដែលយើងនិយាយអំពីលក្ខណៈសំខាន់នៃលទ្ធិប្រជាធិបតេយ្យបាទអញ្ចឹងលទ្ធិប្រជាធិបតេយ្យគឺជាទម្រង់នៃការដឹកនាំមួយដែលមានសារៈសំខាន់ណាហើយនៅបណ្ដាប្រទេសទាំងអស់នៅលើពិភពលោកគេចង់បានណាតាមបែបប្រជាធិបតេយ្យហ្នឹងពីព្រោះអីពីព្រោះទម្រង់នៃការដឹកនាំតាមបែបប្រជាធិបតេយ្យវាបានផ្ដល់សិទ្ធិនិងសេរីភាពឲ្យប្រជាពលរដ្ឋពេញលេញណាបាទផ្ដល់សិទ្ធិឲ្យប្រជាពលរដ្ឋនឹងពេញលេញបងប្អូនឃើញនៅបណ្ដាប្រទេសដែលប្រកាន់លទ្ធិប្រជាធិបតេយ្យឃើញហើយបាទនៅប្រទេសកម្ពុជាយើងក៏ប្រកាន់លទ្ធិប្រជាធិបតេយ្យនៅថៃក្បែរយើងក៏កាន់លទ្ធិប្រជាធិបតេយ្យប្រជាពលរដ្ឋគេមានសិទ្ធិមានសេរីភាពពេញលេញក្នុងការបញ្ចេញមតិបញ្ចេញយោបល់អីផ្សេងៗគ្រប់បែបយ៉ាងអស់ណាណាគឺគេចង់បានដោយសារអញ្ចឹងណាទី2ទម្រង់ដឹកនាំតាមបែបលទ្ធិប្រជាធិបតេយ្យប្រជាពលរដ្ឋមានសិទ្ធិសេរីភាពខាងសារព័ត៌មាននិងបញ្ចេញមតិណាបាទអញ្ចឹងគាត់មានសិទ្ធិសេរីភាពខាងសារព័ត៌មាននិងបញ្ចេញមតិសួរថាគាត់មានសិទ្ធិសេរីភាពខាងសារព័ត៌មាននិងបញ្ចេញមតិហ្នឹងយ៉ាងម៉េចបាទគាត់អាចផ្សព្វផ្សាយព័ត៌មានឃើញនេះគាត់អាចទទួលបានព័ត៌មានពីគ្រប់មជ្ឈដ្ឋានគាត់អាចរិះគន់ក្នុងន័យស្ថាបនាដើម្បីឲ្យកែលម្អបាទហ្នឹងលទ្ធិប្រជាធិបតេយ្យវាមានសារៈសំខាន់ចា៎បាទទី3ប្រជាពលរដ្ឋមានសិទ្ធិក្នុងការបង្កើតសមាគមឬក៏គណៈបកនយោបាយឃើញទេអញ្ចឹងមិនត្រឹមតែគាត់មានសិទ្ធិសេរីភាពក្នុងការធ្វើកិច្ចការងារប្រចាំថ្ងៃនៅក្នុងក្រុមគ្រួសារគាត់ទេគាត់មានទាំងសិទ្ធិមានទាំងសេរីភាពក្នុងការបង្កើតសមាគមហើយនឹងបង្កើតគណៈបកនយោបាយថែមទៀតផងសមាគមបង្កើតមកអត់មានផលចំណេញអីទេគឺដើម្បីផលប្រយោជន៍រួមរបស់សមាជិកនៃសមាគមគណៈបកនយោបាយជាប្រវត្តិក៏មានសិទ្ធិក្នុងការបង្កើតដែរណាបង្កើតឡើងមានគោលនយោបាយនៅក្នុងការដឹកនាំអភិវឌ្ឍប្រទេសជាតិរបស់ខ្លួនបាទហើយយើងនឹងសិក្សាលម្អិតនៅចំណុចក្រោយទៀតណាបាទទី4លទ្ធិប្រជាធិបតេយ្យគឺទាមទារឲ្យមានការបោះឆ្នោតណាកន្លែងនេះសំខាន់ណាមែនទេណាបើយើងអត់បានបោះឆ្នោតមេដឹកនាំមិនដឹងថាល្អឬក៏អាក្រក់ឯងណាគេផ្ទេឲ្យនឹងផ្ទេពីមួយទៅមួយមួយទៅមួយហ្នឹងអញ្ចឹងអាក្រក់ក៏ទទួលអាមិនអាក្រក់ក៏ទទួលដែរប៉ុន្តែបើសិនជាលទ្ធិប្រជាធិបតេយ្យគឺត្រូវតែមានការបោះឆ្នោតអញ្ចឹងបើមានការបោះឆ្នោតមានន័យថាយើងមានសិទ្ធិសេរីភាពក្នុងការសម្រេចចិត្តយើងអាចជ្រើសរើសអ្នកដែលល្អយកមកធ្វើការដឹកនាំឬក៏យកមកតំណាងឲ្យពួកយើងដែលជាប្រជាពលរដ្ឋឃើញទេបាទនេះជាលក្ខណៈសំខាន់ណាស់ណានៃលទ្ធិប្រជាធិបតេយ្យហ្នឹងតាឥឡូវយើងមកមើលទាំងអស់គ្នា
បាទដែលយើងនិយាយថាមិញលទ្ធិប្រជាធិបតេយ្យគឺមានសិទ្ធិនិងសេរីភាពពេញលេញតើគាត់មានសិទ្ធិនិងសេរីភាពធ្វើអីខ្លះបាទអញ្ចឹងសិទ្ធិនិងសេរីភាពរបស់គាត់ណាទី1យើងនិយាយពីសិទ្ធិសិទ្ធិគឺសំដៅទៅលើការទៀមទាអ្វីអ្វីដែលមនុស្សត្រូវតែមានជាចាំបាច់ឃើញទេសិទ្ធិគឺសំដៅលើការទៀមទាអ្វីអ្វីដែលមនុស្សត្រូវតែមានជាចាំបាច់ពោះយើងជាមនុស្សមែនទេយើងត្រូវការនេះត្រូវការនោះមានតម្រូវការអត់ចេះចប់ហើយអញ្ចឹងយើងត្រូវតែទៀមទានៅអ្វីដែលជាតម្រូវការរបស់យើងប៉ុន្តែវាស្ថិតនៅក្នុងភាពថ្លៃថ្នូរជាមនុស្សមិនចេះតែទៀមទាមកឲ្យអត់ថ្លៃថ្នូរហើយណាឧទាហរណ៍ណាទៀមទាចង់បានប្រពន្ធ5អញ្ចឹងព្រោះថាអាហ្នឹងក្នុងភាពថ្លៃថ្នូរអត់ណាអត់ថ្លៃថ្នូរអញ្ចឹងអាហ្នឹងគេកាត់ចោលឃើញទេបាទអញ្ចឹងមានថានិយាយឲ្យខ្លីទៅថាសិទ្ធគឺជាអ្វីដែលយើងទៀមទាហើយដើម្បីរស់នៅក្នុងភាពថ្លៃថ្នូរស្របតាមច្បាប់មិនប៉ះពាល់ដល់សិទ្ធអ្នកដទៃបាទអញ្ចឹងឲ្យតែអាសិទ្ធនៅក្នុងបណ្ដុំហ្នឹងយើងចង់ធ្វើអីក៏បានដែរណាគេអត់ហាមឃាត់យើងទេគេផ្ដល់ឲ្យយើងទាំងអស់បាទទី2សេរីភាពសេរីភាពគឺសំដៅទៅលើអ្វីគ្រប់យ៉ាងដែលមនុស្សចង់បាននិងចង់ធ្វើណាបាទសេរីភាពសំដៅទៅលើអ្វីគ្រប់យ៉ាងដែលមនុស្សចង់បាននិងចង់ធ្វើហើយគ្មានការគៀបសង្កត់ឬបង្ខិតបង្ខំពីបុគ្គលណាម្នាក់ពីក្រុមណាមួយឯងបាទណាអញ្ចឹងឲ្យតែយើងចង់ធ្វើបាទអត់មានណាមកគៀបសង្កត់យើងមកបង្ខិតបង្ខំយើងឬក៏មកបណ្ដេញយើងមិនឲ្យយើងធ្វើណាអត់មានទេណាជាសេរីភាពរបស់យើងបាទបាទទី2យើងនិយាយអំពីសេរីភាពបញ្ចេញមតិតើប្រជាពលរដ្ឋអាចបញ្ចេញមតិយ៉ាងដូចម្ដេចខ្លះណាឬក៏តាមមជ្ឈបាយណាខ្លះបាទអញ្ចឹងប្រជាពលរដ្ឋមានសិទ្ធិនិងសេរីភាពក្នុងការបញ្ចេញមតិទី1គឺតាមប្រព័ន្ធឃោសនាឃើញណាបាទទី3យើងនិយាយអំពីសេរីភាពសារព័ត៌មានបាទសេរីភាពសារព័ត៌មានមានន័យថាប្រជាពលរដ្ឋគាត់មានសិទ្ធិបង្កើតប្រព័ន្ធផ្សព្វផ្សាយណាបង្កើតប្រព័ន្ធផ្សព្វផ្សាយអញ្ចឹងពីមុនអូនឃើញប្រព័ន្ធផ្សព្វផ្សាយយើងឃើញតាមរយៈវិទ្យុតាមរយៈទូរទស្សន៍តាមរយៈអីមែនទេបាទប៉ុន្តែឥឡូវនេះវាមានប្រព័ន្ធផ្សព្វផ្សាយមួយដែលវារហ័សបំផុតគេហៅថាតាមបណ្ដាញសង្គមបាទមែនតែនប្រជាពលរដ្ឋម្នាក់ខ្លាយទៅជាអ្នកសារព័ត៌មានមួយរូបបាត់ហើយសប្ដងនេះណាឲ្យតែឃើញព្រឹត្តិការណ៍ឯមួយមានដំណឹងឯមួយគាត់ថតបបប្រហោះផ្លេតតាមបណ្ដាញសង្គមណាបាទមាន TikTok ក្តីតាម Facebook ក្តីតាម WhatsApp ក្តីហ្នឹងគឺវាលឿនណាឃើញទេលឿនប៉ុន្តែបងអូនត្រូវគិតកន្លែងនេះដែរគិតថាបើយើងអាចដើរតួនាទីជាអ្នកកសែតមួយរូបឬក៏ជាអ្នកសារព័ត៌មានមួយរូបយើងត្រូវប្រកាន់ខ្ជាប់នៅក្រមសីលធម៌វិជ្ជាជីវៈណាមិនឃើញអីចេះតែថតឃើញអីចេះតែផ្សព្វផ្សាយបានសាច់ចិត្តទេសំខាន់គឺថាអ្វីដែលយើងផ្សព្វផ្សាយវាប៉ះពាល់ដល់សេចក្តីថ្លៃថ្នូររបស់គេអត់វាខាតប្រយោជន៍គេអត់ហើយវាស្របតាមច្បាប់ដែរអត់ជាសិទ្ធិរបស់យើងដែរអត់ដែលយើងអាចធ្វើបានដែរអត់ណាបាទអញ្ចឹងយើងត្រូវគិតដល់ចំណុចនេះទី2យើងមានសិទ្ធិទទួលបានព័ត៌មានឃើញទេហើយរាល់ព័ត៌មានហ្នឹងគឺត្រឹមត្រូវទៅតាមការពិតទៀតបាទហើយមិនត្រូវបានគេលាក់បាំងទេណាព័ត៌មានមកពីគ្រប់មជ្ឈដ្ឋានមិនថាជាតិអន្តរជាតិក្នុងក្រៅប្រទេសយ៉ាងណាណាគឺយើងមានសិទ្ធិក្នុងការដឹងរាល់ព្រឹត្តិការណ៍ទាំងអស់នោះណាដែលកើតឡើងណាបាទអញ្ចឹងយើងឃើញដូចបញ្ហាតាក់ទងនឹងថៃដែលចម្លងប្រសាទអង្គរវត្តតាក់ទងអីចឹងគេយើងទទួលបានបាទដោយសារអីដោយសារយើងមានសិទ្ធិក្នុងការទទួលព័ត៌មានហ្នឹងបាទទី3មានសិទ្ធិក្នុងការផ្ដល់ព័ត៌មាននិងចែករំលែកបទពិសោធន៍ល្អៗបាទអញ្ចឹងទី1យើងឃើញបង្កើតប្រព័ន្ធផ្សព្វផ្សាយបន្ទាប់ពីបង្កើតហើយទទួលបន្ទាប់ពីទទួលហើយគឺមានសិទ្ធិផ្សព្វផ្សាយណាផ្សព្វផ្សាយព័ត៌មានដឹងអីគេចេះអីគេហើយមានបទពិសោធន៍អីឥឡូវដូចជាបងអូនរៀនណារៀនចង់ចែករំលែកតាក់ទងនឹងរៀនអនឡាញដែលមិត្តភ័ក្ដិយើងក៏ឆ្ងល់ថាអូយរៀនចេះជុះក្បាលវិលមុខរៀនតាមអនឡាញនឹងរៀនថាម៉េចយូរទៅចង់ឈួតហើយអើឥឡូវយើងមានបទពិសោធន៍អីល្អល្អដែលយើងរៀនទៅឆាប់ចេះឆាប់ចាំយើងអាចយល់បានយើងជាធ្វើណាបង្កើតជាវីដេអូមកហើយយើងប្រហោះចែករំលែកគ្នាទៅឃើញទេបាទនេះហៅថាសេរីភាពព័ត៌មានមួយដែរបាទទី4គឺយើងអាចទទួលបានចំណេះដឹងនិងគំនិតថ្មីថ្មីជាច្រើនណាអញ្ចឹងក្រៅពីផ្សព្វផ្សាយក្រៅពីទទួលបាទគឺយើងអាចទទួលបានគំនិតនិងចំណេះដឹងឃើញទេដល់ពេលគេចែករំលែកមកណាគេចែករំលែកមកយើងមិនឃើញយើងមិនទទួលស្គាល់កម្រិតប៉ុណ្ណេះណាល្អយើងអាចយកមកអភិវឌ្ឍយកមកកែច្នៃខ្លួនយើងមិនដើម្បីឲ្យឆ្លើយតបទៅនឹងស្ថានភាពហ្នឹងណាដែលយើងអាចអភិវឌ្ឍខ្លួនបានដូចគេដែរណាបាទទី5រាល់សេរីភាពសារព័ត៌មានគឺឯករាជ្យ
មិនស្ថិតនៅក្រោមអំណាចបុគ្គលណាម្នាក់ឬក៏ក្រុមគណៈបកនយោបាយណាណាមួយអត់បំរើប្រយោជន៍ឲ្យបកណាមួយទេណាឃើញខុសផ្សាយខុសឃើញត្រូវផ្សាយផ្សាយត្រូវយើងធ្វើម៉េចកុំលំអៀងគេហៅថាមានក្រមសីលធម៌ជាអ្នកសារព័ត៌មានបាទមិនលំអៀងណាបានលុយបានកាក់អីចឹងលាក់ព័ត៌មានអត់ផ្សព្វផ្សាយអាណាអត់ឲ្យលុយចាំផ្សាយណាកន្លែងដែលអាក្រក់អំបាច់ផ្សាយផ្សាយតែកន្លែងល្អបាទឬក៏កន្លែងគេល្អណារដ្ឋាភិបាលគេដឹកនាំល្អអត់ផ្សាយណាចាំមើលចាប់តែកំហុសអាកន្លែងអាក្រក់អាក្រក់ទៅបាទអត់ទេណាបាទគេហៅថាឯករាជ្យបាទមិនធ្វើការឲ្យបំរើឲ្យបកណាមួយឬក៏បកគលក្រុមណាមួយឯងគណៈបកនយោបាយបាទចេះគណៈបកនយោបាយគឺជាអង្គការមួយឬក៏ជាក្រុមមនុស្សមួយក្រុមដែលគេបង្កើតឡើងណាដើម្បីបំរើផលប្រយោជន៍ដល់ប្រជាពលរដ្ឋឬក៏ប្រជាជននិងមានការផ្សព្វផ្សាយអំពីគោលនយោបាយរបស់ខ្លួនណាបាទអញ្ចឹងគណៈបកនយោបាយណាគោលបំណងរបស់គេគឺបង្កើតមកដើម្បីបំរើផលប្រយោជន៍របស់ប្រជាជនហើយនឹងផ្សព្វផ្សាយគោលនយោបាយនិងធ្វើការដឹកនាំសង្គមទៅតាមគោលនយោបាយដែលបានរៀបចំមកហ្នឹងបាទដែលគណៈបកនយោបាយទៅនឹងទី1គឺយើងនិយាយតាក់ទងទៅនឹងការបង្កើតណាអង្គការសមាគមមែនទេបាទការបង្កើតអង្គការសមាគមមានន័យថាប្រជាពលរដ្ឋមានសិទ្ធិក្នុងការបង្កើតអង្គការសមាគមបានណាបាទអញ្ចឹងអង្គការឬក៏សមាគមបាទយើងនិយាយទៅថាគឺសំដៅទៅលើក្រុមមនុស្សមួយក្រុមដែលបង្កើតឡើងដើម្បីបំរើផលប្រយោជន៍ដោយបង្កើតមិនគិតឬក៏គេងចំណេញពីផលប្រយោជន៍ពីការងារនឹងទេបាទនេះអង្គការសមាគមដល់ទៅគណៈបកនយោបាយប្រជាពលរដ្ឋក៏មានសិទ្ធិក្នុងការបង្កើតគណៈបកនយោបាយដែរណាបាទមិនចាំបាច់ថាខ្សែអ្នកនយោបាយឬក៏ខ្សែរាជវង្សខ្សែអីទេណាឬក៏ខ្សែពួកអភិជនអីទេបាទប្រជាពលរដ្ឋដែលកើតចេញពីរាជសុទ្ធសាធហ្នឹងក៏មានសិទ្ធិក្នុងការបង្កើតគណៈបកនយោបាយដែរឲ្យតែយើងបំពេញទៅតាមលក្ខខណ្ឌដែលបានកំណត់ណានៅក្នុងរដ្ឋធម្មនុញ្ញទៅបានដែរបាទហើយទី3រាល់គណៈបកនយោបាយបង្កើតមកគឺបំរើផលប្រយោជន៍ជូនប្រជាពលរដ្ឋឬក៏ជូនប្រជាជនណាមិនមែនបង្កើតមកដើម្បីត្រួតត្រាដើម្បីគ្រប់គ្រងប្រជាពលរដ្ឋដើម្បីផលប្រយោជន៍របស់ក្រុមគណៈបកនយោបាយឬក៏ក្រុមសមាជិកនៃគណៈបកនយោបាយឯងគឺបំរើផលប្រយោជន៍ជូនប្រជាពលរដ្ឋទាំងមូលទី4គណៈបកនយោបាយបង្កើតមកគឺមានគោលនយោបាយល្អល្អក្នុងការដឹកនាំសង្គមដើម្បីធ្វើការចូលរួមប្រកួតប្រជែងក្នុងការបោះឆ្នោតទាមទារសម្លេងគាំទ្រពីប្រជាពលរដ្ឋហើយនឹងបានខ្លាយខ្លួនទៅជាតំណាងរាស្ត្រធ្វើការដឹកនាំបង្កើតជារដ្ឋាភិបាលណាអភិវឌ្ឍសង្គមឲ្យមានការរីកចម្រើននេះគឺសំដៅទៅលើគណៈបកនយោបាយដែលមានចំណុចសំខាន់ៗ4ធំៗហ្នឹងណាបាទការបោះឆ្នោតយើងដឹងហើយថាមានតែប្រជាពលរដ្ឋខ្មែរដែលមានសញ្ជាតិខ្មែរហើយមានអត្តសញ្ញាណប័ណ្ណខ្មែរទេដែលមានសិទ្ធិបោះឆ្នោតណាអញ្ចឹងអ្នកដែលមានអត្តសញ្ញាណប័ណ្ណឬក៏មានសិទ្ធិបោះឆ្នោតនេះគឺលុះត្រាតែមានអាយុចាប់ពី18ឆ្នាំឡើងទើបអាចបោះឆ្នោតបានបាទដែលការបោះឆ្នោតយើងឃើញថាមានជា2ប្រព័ន្ធណាការបោះឆ្នោតណាការបោះឆ្នោតចែកជា2ប្រព័ន្ធគឺតាមប្រព័ន្ធសមាមាត្រនិងតាមប្រព័ន្ធឯកតនាមបាទណាប្រព័ន្ធសមាមាត្រនិងឯកតនាមហើយការបោះឆ្នោតនេះមាន2យ៉ាងទៀតគឺសកលនិងអសសកលឃើញទេបាទការបោះឆ្នោតនេះគឺសកលនិងអសកលអញ្ចឹងសួរថាការបោះឆ្នោតសកលគេបោះយ៉ាងម៉េចហើយបោះអសកលគេបោះយ៉ាងម៉េចបាទការបោះឆ្នោតសកលគឺសំដៅទៅលើការបោះឆ្នោតដែលប្រព្រឹត្តទូទាំងព្រះរាជាណាចក្រកម្ពុជាប្រជាពលរដ្ឋទាំងស្រីប្រុសមានសិទ្ធិក្នុងការចូលរួមបោះឆ្នោតទាំងអស់គ្នានឹងគេហៅថាបោះឆ្នោតសកលបាទតែពេលបោះឆ្នោតអសកលមានន័យថាជាការបោះទៅតាមតំបន់ភូមិភាគណាជាការបោះទៅតាមតំបន់ភូមិភាគហើយគឺសំដៅទៅលើការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខេត្តរាជធានីឬក៏ការបោះឆ្នោតជ្រើសរើសប្រតិភិបាទនឹងគឺជាការបោះឆ្នោតអសកលដែរតែពេលបោះឆ្នោតសកលគឺបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ហើយបោះឆ្នោតជ្រើសរើសសភាតំណាងរាស្ត្រឃើញទេបាទហ្នឹងគឺបោះឆ្នោតសកលការបោះឆ្នោតមានន័យថាយើងបោះឆ្នោតជ្រើសរើសតំណាងរបស់ខ្លួនអញ្ចឹងរើសតំណាងពេលខ្លះយើងមើលទៅលើប្រព័ន្ធណាដែលខ្ញុំនិយាយមិញថាការបោះឆ្នោតមាន2ប្រព័ន្ធគឺប្រព័ន្ធសមាមាត្រនិងប្រព័ន្ធឯកតនាមបាទប្រព័ន្ធសមាមាត្រគឺសំដៅទៅលើប្រព័ន្ធនៃការដឹកនាំសំដៅទៅលើប្រព័ន្ធដែលគេបោះឆ្នោតតាមរយៈការរៀបចំបញ្ជីឈ្មោះនៅក្នុងគណៈបកនយោបាយរបស់គេរួចរាល់ហើយប្រជាពលរដ្ឋបោះឆ្នោតនោះគឺគ្រាន់តែបោះរើសគណៈបកណាមួយឲ្យជាប់តែប៉ុណ្ណោះទេ
ណាសម្រាប់ចិត្តជ្រើសរើសគោលនយោបាយរបស់បកតើទៅពេលបកគេបានត្រៀមចំបញ្ជីបេក្ខភាពនៅក្នុងបករបស់គេរួចហើយមានន័យថាគេមានបុគ្គលតំណាងថាបើសិនបកគេជាប់តើបុគ្គលណាដែលត្រូវទៅកាន់តំណែងនៅកន្លែងហ្នឹងរួចហើយបាទដល់ពេលបោះឆ្នោតតាមប្រព័ន្ធឯកតនាមមានន័យថាជាទម្រង់នៃការបោះឆ្នោតដោយយើងបោះចំបុគ្គលណាដោយយើងបោះឆ្នោតជ្រើសប្រធានថ្នាក់អញ្ចឹងឃើញទេបាទប្រធានថ្នាក់4 10នេះអីអញ្ចឹងឈរឈ្មោះមកយើងជាសិស្សានុសិស្សនៅក្នុងថ្នាក់ហ្នឹងយើងបោះមកថាយើងបោះឲ្យបុគ្គលឈ្មោះនេះណាបុគ្គលឈ្មោះនោះនៅលេខរៀងទីបណេះលេខរៀងទីបណោះដល់ពេលរួចយើងប្រកាសឈ្មោះមកគឺអ្នកណាដែលមានសម្លេងច្រើនអ្នកនោះជាប់ឃើញទេបាទហ្នឹងបោះឆ្នោតតាមពីប្រព័ន្ធហ្នឹងគេបោះអញ្ចឹងហើយការបោះឆ្នោតនេះគឺប្រព្រឹត្តទៅដោយសេរីណាប្រព្រឹត្តទៅដោយសេរីបាទអ្នកណាក៏អាចបោះឆ្នោតបានដែរឲ្យតែជាពលរដ្ឋខ្មែរដែលមានអត្តសញ្ញាណបានអត់មានបែងចែកថាអូអ្នកនេះកាន់ជំនឿប្រពុតអ្នកនោះកាន់ជំនឿសាសនាគ្រឹះឬក៏សាសនាអ៊ីស្លាមបាទអត់គិតទេនោះសំខាន់គឺមានអត្តសញ្ញាណបានជាតិខ្មែរហើយមានឈ្មោះក្នុងបញ្ជីបោះឆ្នោតបាទការបោះឆ្នោតផ្ដល់ភាពយុត្តិធម៌ត្រឹមត្រូវមិនមានការបន្លំសញ្ញាឆ្នោតมันមានការបន្លំស្លឹកឆ្នោតគឺមានភាពយុត្តិធម៌ធ្វើឡើងគឺរាប់ច្បាស់បាទមានអ្នកអង្កេតការត្រឹមត្រូវគេថាកិច្ចការការបោះឆ្នោតគឺដំឡាភាពណាมันមានអ្វីដែលជាការលាក់លៀមបាទអនុញ្ញាតឬក៏បង្កលក្ខណៈឲ្យមានការចូលរួមអង្កេតការពីគ្រប់គណៈបកនយោបាយណាពីអង្គការគ្រប់អង្គការសង្គមស៊ីវិលបាទឃើញទេបាទហ្នឹងការបោះឆ្នោតគឺអញ្ចឹងទី4ការបោះឆ្នោតគឺរក្សាការសម្ងាត់សុចរិតនឹងទៀងទាត់តាមពេលកំណត់បាទតែមានថាម៉េចមានថាការបោះឆ្នោតណាក្រៅពីខ្លួនយើងគឺគ្មានអ្នកដឹងថាយើងបោះឲ្យគណៈបកនយោបាយណាមួយទេណាបើយើងមិនដឹងនិយាយប្រាប់គេសំបីតែអ្នកធ្វើការងារនៅកន្លែងបោះឆ្នោតហ្នឹងក៏មិនដឹងថាយើងបោះឲ្យគណៈបកនយោបាយណាដែរព្រោះវាជាការសម្ងាត់យើងចូលទៅបោះយើងចូលទៅគូសដោយខ្លួនឯងនៅក្នុងបន្ទប់សម្ងាត់បិទជិតដោយមិនមានអ្នកបានលួចមើលឃើញមិនមានដាក់កាមេរ៉ាសុវត្ថិភាពដើម្បីចាប់ទេឃើញទេការងារនឹងគឺសុចរិតណាបាទទៀងត្រង់ហើយទៀងទាត់តាមពេលកំណត់បាទគេកំណត់ថាឥឡូវមួយអាណត្តិប្រហែលឆ្នាំដោយបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឬក៏ជ្រើសរើសសភាតំណាងរាស្ត្រណាមួយអាណត្តិ5ឆ្នាំអញ្ចឹងដឹងតែដល់ពេល5ឆ្នាំថ្ងៃណាខែណាដែលគេកំណត់គឺត្រូវតែបោះឆ្នោតនឹងណាឃើញទេទៀងទាត់តាមពេលកំណត់ហ្នឹងតោះឥឡូវយើងចូលទៅចំណុចមួយទៀតយើងនិយាយអំពីប្រព័ន្ធពហុបកណាប្រព័ន្ធពហុបកអញ្ចឹងប្រព័ន្ធពហុបកពាក្យថាពហុមានន័យថាច្រើនមែនទេមានន័យថាច្រើនអញ្ចឹងប្រព័ន្ធពហុបកគឺសំដៅទៅលើប្រព័ន្ធដែលមានគណៈបកជាច្រើនណាដែលបង្កើតឡើងក្នុងការទៀមទាឬក៏គោលបំណងចង់ផ្សព្វផ្សាយនិន្នាការនយោបាយរបស់ខ្លួនបាទណាក្នុងការទៀមទាឬក៏ផ្សព្វផ្សាយនិន្នាការរបស់ខ្លួនដើម្បីឲ្យប្រជាពលរដ្ឋជឿហើយនឹងទុកចិត្តក្នុងទិសដៅដែលយើងអាចបានសំលេងគ្រប់គ្រងពីប្រជាពលរដ្ឋហើយคลายខ្លួនទៅជាអ្នកដឹកនាំទៅតាមគោលនយោបាយរបស់យើងបាទអញ្ចឹងប្រព័ន្ធពហុបកមានន័យថាមានបកច្រើនក្នុងការប្រកួតប្រជែងបាទឃើញទេទី2គឺប្រជាពលរដ្ឋបើសិនមានបកច្រើនប្រជាពលរដ្ឋក៏មានជំរើសច្រើនដែរវាមិនខុសអីពីយើងទិញផលិតផលប្រើមិនអត់បាទបើសិនជាមានបកច្រើនប្រជាពលរដ្ឋមានជំរើសច្រើនមើលទៅបកកតើបកកមានគោលនយោបាយបែបណាតើមេក្រុមតំណាងរាស្ត្រនៅក្នុងបកកហ្នឹងមានកម្រិតវប្បធម៌បែបណាមានក្រមសីលធម៌បណ្ណាហើយនេះនេះគាត់មានជំរឿនក្នុងការពិចារណាច្រើនទី3កាលណាមានប្រព័ន្ធពហុបកមានថាវាពង្រឹងលទ្ធិប្រជាធិបតេយ្យឲ្យរឹងមាំមិនបានពង្រឹងឲ្យរឹងបកមួយមួយចាប់ដើមភ័យណាបើសិនជាគេហៅថាមានតែបក2ណាបក2ធ្វើការប្រកួតប្រជែងគ្នាមានវាសឹងតែថាជីសេះលែងដៃហ្នឹងហាហើយហាមែនអត់បើអញ្ចឹងបើសិនជាមានបាក់ច្រើនណាយើងអត់មានទំនុកចិត្តខ្លួនយើងថាយើងអាចយកឈ្នះគេបាន 100% ឬក៏ 50% ទេតលតែគឺខំប្រឹងរកគោលនយោបាយណាល្អល្អណាហើយធ្វើទៅតាមអ្វីដែលជាការសន្យាផងយើងទៅយើងអាចទៀមទាសម្លេងគ្រប់គ្រងពីប្រជាពលរដ្ឋបានអញ្ចឹងធ្វើឲ្យប្រព័ន្ធលទ្ធិប្រជាធិបតេយ្យហ្នឹងវាកាន់តែរឹងមាំល្អបាទទី4គ្រប់គណៈបកនយោបាយគឺមានគោលនយោបាយល្អល្អក្នុងការដឹកនាំសង្គមជាតិណាបាទគាត់ខំប្រឹងរិះរោណារិះរោគ្រប់គោលនយោបាយថ្មីថ្មីធ្វើយ៉ាងណាឲ្យសេដ្ឋកិច្ចជាតិឬក៏ស្ថិរភាពនយោបាយរបស់ជាតិបាទ
មានភាពល្អប្រសើរណាសំខាន់គឺទិសដៅរួមគ្នាតែមួយឯងបាទមិនថាបកណាយីបកណាទិសដៅរួមគ្នាតែមួយគោលនយោបាយរបស់គាត់តែមួយគឺចង់ឲ្យសង្គមមានការអភិវឌ្ឍមានការរីកចម្រើនបកណាជាប់ជាប់ទៅឃើញទេបាទអញ្ចឹងពង្រឹងលទ្ធិប្រជាធិបតេយ្យតាមរយៈអញ្ចឹងបកណាជាប់គាត់ខ្វល់សំខាន់គឺបានជួយជ្រោមជ្រែងគ្នាជួយផ្ដល់ជាយុទ្ធយោបល់គ្នាទោះបីថាយើងមិនជាប់បកគេជាប់ក៏នៅតែជួយផ្ដល់ជាគំនិតយោបល់ដើម្បីធ្វើយ៉ាងណាឲ្យការដឹកនាំសង្គមមានការអភិវឌ្ឍទៅមុខបាទអត់អត់ឆ្លុះគ្នាណាអត់បង្កឲ្យមានទំនាស់ផ្ទៃក្នុងណាគេហៅថាចំលោះនយោបាយនៅក្នុងស្រុកឯងបាទតោះអញ្ចឹងមេរៀនរបស់យើងភាគ1គឺយើងដល់ត្រឹមនេះណាហើយភាគ2យើងនឹងបន្តចាប់ពីកន្លែងការបែងចែកអំណាចបន្តទៅមុខទៀត